បកាគឺធំធំអញ្ចឹងហ្មងលេខ1ឡើងប៉ុនប៉ុនមេដៃហ្មងបងប្អូនទាំងអស់គ្នានិយាយថាក្លិនវិញក៏ឈ្ងុយរសជាតិក៏ឆ្ងាញ់ទនីបការបស់ខ្មែរយើងនេះរបស់កពតយើង100%ហ្មងបងប្អូនឃើញតំណងអីនេះអឺជាតិហ៎អឺណូអឺអឺអូយអំពិលឆ្ងាញ់ណាស់អឺអឺអឺរសជាតិជូរអែមជូរអែមបងប្អូនជាស្រែកចោលបន្តិចរសជាតិជូរអែមជូរអែមជាពិសេសអំពិលនេះគឺយើងធ្វើខ្លួនឯងណាអំពិលក៏ជារបស់ខ្មែរយើងទិញមកពីអឺដើមតែបងប្អូនគាត់មានអញ្ចឹងណានេះហើយសំខាន់ធ្វើខ្លួនឯងហ្នឹងហ្មងបងប្អូនអើយគួរធំធំល្អឲ្យឆ្ងាញ់នេះហឹមអឺឆ្ងាញ់ហ៎ហឹមបងប្អូនឆ្ងាញ់មែនត្រីឲ្យសាច់ស្រួយជូរអែមមានជាតិហ្មងអត់មានសាបអត់មានជូរពេកអីណាមកល្មមហ្មងហើយជាពិសេសណា ធំក្លិនស្ករត្នោតអញ្ចឹងសម្រាប់បងប្អូនចង់ញ៉ាំអំពិលត្រាំអីអាចរកបានហើយជាពិសេសកន្លែងយើងមិនមែនមានតែអំពិលត្រាំហ្នឹងឯងយើងមានគ្រឿងជ្រក់ផ្សេងទៀតដល់តោះទៅមុខអស់នេះមកសុំទៅមួយបង អឺសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំជាមួយនឹងអំពិលហ្នឹងក្នុងមួយប្រអប់កន្លះគីឡូហ្នឹងតម្លៃតែ10000រៀលឯណាបងប្អូនទាំងអស់គ្នានិយាយពីថាគួរធំធំល្អសាច់ច្រើនហ្មងជាពិសេសណាកន្លែងយើងមិនមែនមានត្រឹមតែអំពិលគួរនេះទេគឺយើងមានជាមួយនឹងគ្រឿងអឺត្រាំផ្សេងផ្សេងទៀតជាច្រើនមុខគឺសិតសិតតាគេធ្វើខ្លួនឯងទាំងអស់ហ្មងបងប្អូននេះមានដូចជាម្ដេញត្រាំមកកាក់ចាស់មកកាក់ខ្ចីមានកទួតមានក្តឹបអំពិលមានផ្លែអឺ ផ្លែកទួតព្រៃមានផ្លែចាស់មានផ្លែខ្ចីហើយនឹងពធាបងប្អូនគឺគ្រឿងត្រាំទាំងអស់ហ្នឹងគឺខ្ញុំធ្វើខ្លួនឯងទាំងអស់ហ្មងបងប្អូនញ៉ាំឲ្យធានាថាសុវត្ថិភាពហ្មងគឺយើងអត់មានប្រើគ្រឿងផ្សំអីញ៉ៃញ៉ៃទេសុទ្ធសឹងតែធ្វើខ្លួនឯងទាំងអស់បងប្អូនអើយអូយមួយវិញទៀតបងប្អូនទាំងអស់គ្នាគឺយើងមានជាមួយនឹងប្រភេទអំបិលផ្កាយៈគឺថាផ្កាគឺធំធំអញ្ចឹងហ្មងលេខ1ឡើងប៉ុនប៉ុនមេដៃហ្មងបងប្អូនទាំងអស់គ្នានិយាយថាក្លិនវិញក៏ឈ្ងុយរសជាតិក៏ឆ្ងាញ់ទនីបការបស់ខ្មែរយើងនេះរបស់កពតយើង100%ហ្មងបងប្អូនឃើញតំណងអីនេះអូយបកាច្រើនណាស់ណាមិនមែនមានតែប៉ុណ្្នឹងណានៅខាងក្រោមខាងលើអីមានទាំងអស់ហើយសម្រាប់តម្លៃរបស់វាវិញបងប្អូនមួយប្រអប់នេះតែ20000រៀលទេបងប្អូនគឺធូរថ្លៃខ្លាំងមែនតើហ្មងស្រួលញ៉ាំជាពិសេសបានអំបិលបកាល្អល្អរសជាតិឆ្ងាញ់ជ្រលក់ជាមួយនឹងម្ជូរស្រាំជូរត្រាំអីណាត្រូវទាំងអស់ហ្មងបងប្អូនអញ្ចឹងបងប្អូនចង់ញ៉ាំជាមួយនឹងអំបិលគីយៈគឺខាងយើងគឺមានហ្មងគឺមានជារៀងរាល់ថ្ងៃហ្មងហើយមានយូរហើយបងប្អូនហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ញ៉ាំចង់សាកជាមួយនឹងអំបិលគីយៈខាងពិភពម្ជូរស្រស់របស់យើងបងប្អូនអាចមករកបានជាមួយនឹងអំបិលគីយៈនេះរសជាតិឆ្ងាញ់អែមអែមខ្លាំងមែនតើហ្មងចាហើយជាពិសេសបងប្អូនទាំងអស់គ្នាអឺម្ជូរយើងក៏មានជាប្រភេទគ្រឿងស្រស់ដែរមិនមែនជាប្រភេទគ្រឿងត្រាំណាបងប្អូននេះយើងមានជាផ្លែឈើស្រស់ជាច្រើនមុខខ្លាំងមែនតើមានម្នាស់មានម្កាក់មានពធាតូចធំជាពិសេសបងប្អូនយើងមានជាជាមួយនឹងពធាខ្សែដែរខែនេះគឺខែពធាខ្សែបងប្អូនអ្នកដែលធ្លាប់ញ៉ាំជាមួយនឹងពធាខ្សែខាងយើងគឺដឹងហើយពធាខ្សែខាងយើងគឺកលុកឲ្យមកឆ្ងាញ់ហ្មងរសជាតិជូរអែមហើយយើងរោយជាមួយនេះនេះអំបិលបៃតងនេះពីលើគឺថាលក់ដាច់ខ្លាំងណាស់បងប្អូនអើយនិយាយថានេះឆ្ងាញ់ណាស់និយាយទៅម្ជូរយើងក៏ច្រើនមុខម្ជូរស្រស់ម្ជូរត្រាំគឺយើងមានថ្មីថ្មីរាល់ថ្ងៃហ្មងអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងម្ជូរខាងយើងបងប្អូនអាចមករកបានណាទីតាំងរបស់យើងគឺនៅរង្វង់មូលទុរេនមុខម៉ាតសុកសានទល់មុខនឹងអាហារដ្ឋានភ្នំខៀវ។